លោកណាវាត់ឆ្លើយតបទៅវិញចាំពេលគេចោទថាតើទទួលសំណូក25,000ដុល្លារពេញតំណែង Top 10ឆ្លៃតបតើកម្មវិធី Miss Grand International បានបញ្ចប់ទៅអរិយាពេលជាថ្ងៃនិងបានរកឃើញម្ចាស់បក្ដីយ៉ាងណាក្ដីក៏ប៉ុន្តែរឿងរ៉ាវជំរងចម្រាស់ដែលគេចោទថាកម្មវិធីនេះទទួលសំណូក25,000ដុល្លារដើម្បីបានចូលនៅក្នុង Top 10 ពីទេសរដ្ឋសកម្មភាពរបស់លោកដាវ៉ាត់និងលោកធូអានលីនជានាយកថ្នាក់ជាតិប្រចាំប្រទេសមីយ៉ាន់ម៉ាកំពុងតែកតេតចំណាប់អារម្មណ៍ពីអ្នកគាំទ្រសម្រាប់ទូទាំងពិភពលោកយ៉ាងណាលើថ្ងៃទី27ខែតាឡាឆ្នាំ2024នេះលោកដាវ៉ាត់ស្រាប់តែមកហោះរូបភាពរបស់ Missgren International 2024លំដាប់រងលេខ1និង Missgren មីយ៉ាន់ម៉ានៅលើតំបន់ផ្តខ្លួនរបស់លោកដែលភ្ជាប់ជាមួយនឹងក្រុមសាធារណៈនិកអ្នក យោងតាមព័ត៌មានរបស់ South Star បានបង្ហាញថានេនីលីនអ៊ីលីនប្រជុំនឹងអ្នកហានិភ័យក្នុងការដកដំណែងបវរកញ្ញាជីតរបស់នាងបន្ទាប់ពីមានការបងខុសសាបរិហាគេ Miss Grant Myanmar អ្នកនៅពីក្រោយការសម្រេចចិត្តដ៏រ៉ាក់ចឹងគឺជានាយកប្រទេសមីយ៉ាន់ម៉ាផ្ទាល់ម្ដងក្នុងពេលចាក់ផ្សាយការពេលថ្ងៃទី26ប្រធាន MGI បានបញ្ជាក់ថា នីនីលីនអ៊ីអ៊ីននឹងឆ្លាយជាម្ចាស់ជិលីភីលីន1នៃ Miss Grand International 2023ជារឿងរហូតគ្មាននារីម្នាក់មានសិទ្ធិតម្លាក់រូបនាងឡើយក្នុងសម័យកាលមួយឆ្នាំជាបវរកញ្ញាមីយ៉ាន់ម៉ានីនីលីនអ៊ីលីនត្រូវស៊ូទ្រាំនឹងរឿងជាច្រើនពីក្រុមត្រាជាតិបវរកញ្ញានឹងមហាញអ្វីគ្រប់យ៉ាងអំពីម្ចាស់ផ្ទះឲ្យបានឆាប់តាមតារាធ្វើទៅបាន តតន្តលងការចោប្រក័ងពិបាតស៊ីសំណោកនេះប្រធាន MGI បានលើកឡើងថាគ្មានតនារាម្នាក់អាចទិញតំណែង Top 10 Miss Grand International ឬ Miss Popular Vote បានឡើយដែលលោកបាននិយាយថាលោកកំពុងរំចាំធីស៊ូជីនមកវិញមកទទួលនៅមកកត់បវកកញ្ញាលំដាប់រងទី2វិញជាមួយគ្នានោះដែរលោកបាននិយាយបន្តថាតើពួកគេគិតថាលុយ 25000ដុល្លារងៃស្រួលទិញមកកត់ Miss Grand International menti ខ្ញុំកំពុងតរងចํานៀងប្រគល់មកកត់វិញឬបានយកវាឲ្យជិះជួនហោះទៅផ្ទះវិញពួកគេនៅជំភៈថ្លៃរសាស្ត្រដូច្នេះនៅមានការរសាស្ត្រថ្មីសម្រាប់បពវកញ្ញាមីយ៉ាន់ម៉ាឆាប់ឆាប់នេះទោះជាយានាក្តីរឹងរាវនៅទៅជាបែបណាទៀតគណៈទូតនិកជនមានតរងចាំមើទូស្នាបន្តទៀតថាតើបពវកញ្ញាមីយ៉ាន់ម៉ានឹងត្រឡប់ មកដឹកតំណែងរបស់នាងវិញឬយ៉ាងណាចំពោះវាសនារបស់អតីតកលំដាប់លេខ1នីនីលីនអ៊ីលីននឹងត្រូវអ្នកគ្រប់គ្រងមីស្ក្រែនមីយ៉ាន់ម៉ាដកហូតតំណែងទីក្រោយនិយាយបរិហាចិត្តសាសឯងបែបនេះ